ព្រៃជំនិតប្រហែលជាព្រលស្គាល់ព្រំសំណាងហើយព្រៃជំនិតគឺព្រំសំណាងបានធ្វើឲ្យក៏ក្រៅសងវៀនតូតូពទៀតហើយព្រៃជំនិតគឺកលោ75កាពុននេះគឺប៉ះជាមួយនឹងស៊ីងនំក្លាកោថៃកាមុនគឺគាត់ប៉ះក្លាកោដែរកាមុនជាក្លាកោស្អីគ្រាប់ប៉ះគាត់ម្ដងគឺសងសឹកប៉ុន្តែឥឡូវនេះគេបានដោមកប៉ះជាមួយនឹងស៊ីងនំវិញការប្រកួតបន្តិចទៀតនេះឯងព្រោះក៏ក្រៅសងវៀនឥឡូវហើយប្រិយមិត្តនៅតូតូកោនៅសងវៀនគ្រុតអាចនឹងក៏ក្រៅសងវៀនហើយបន្តិចទៀតនេះគឺព្រមតំណាងយើងដាក់ហើយប៉ុន្តែក្លាកោស៊ីងនំនេះគឺมันផត់ពីកែងរបស់នេះទេរបស់ព្រមតំណាងយើងទេបើมันកែងក៏ស្ទីកណ្ដាប់ដៃជង្គង់របស់ព្រមតំណាងយើងដែរគីឡូនេះខ្ញុំធានាមកប្រិយមិត្តតើមិនរួចនឹងព្រំសំណាងទេព្រោះព្រំសំណាងយើងជាគីឡូងុនប៉ះក្លាកោថៃប្រមាណរូបហើយគឺសន្លប់របស់ព្រំសំណាងច្រើនមែនទែនចាំទស្សនាទាំងអស់គ្នានៅចុងវិញគ្រុតហើយអ្នកមកថ្មីសូមចុច Subscribe ឬជឿនឹងសញ្ញាក្តឹងដើម្បីបានព័ត៌មានថ្មីថ្មីពី Channel យើងខ្ញុំគឺព្រំសំណាងយើងការប្រកួតរបស់គាត់សប្តាហ៍នេះបើគាត់ឈ្នះទៀតគឺកាន់តែរៀងក៏ក្រៅទៀតហើយហើយថ្ងៃទី26ខែកុម្ភៈនេះទៅគួរនៅសង្វៀនថៃវៃប៉ះជាមួយនឹងតេងនឹងគឺឈ្មោះគាត់បានធ្លាក់មកហើយអាចនឹងប៉ះអាចនឹងកោក្រើកសង្វៀនទៀតហើយគឺគាត់ប្រកួតនេះគឺរៀងគៀកខ្លាំងមែនតើព្រិចមើលថ្ងៃនេះគឺជាថ្ងៃទី11ប្រហែលបានមួយសប្តាហ៍ជាងអីទៅប្រកួតនៅថៃវៃទៀតគឺប៉ះមួយទិញនឹងគីឡូធ្ងន់ទៀតមើលយ៉ាងម៉េចយ៉ាងម៉ាគឺមួយខែប្រកួត2-3ដងរបស់គាត់ដែរហើយថ្ងៃនេះគឺខ្ញុំមានតែព័ត៌មានប៉ុណ្ណេះទេចែកជូនប្រិយមិត្ត